សួស្តីមិត្តភក្តិក្នុង Facebook ទាំងអស់គ្នាខានផុសឃ្លីបយូរហើយចង់មកអាទិត្យអីនេះគឺថាស្ងាត់ដោយសារតាតឃើញមានអ្នកណាផុសឃ្លីបមករៀងភ្លាវភ្លាវគួរឲ្យចាប់អារម្មណ៍ចង់បាញ់អីសោះវាទៅជាឃើញអើយស្រីស្រីថាំចង់និយាយទេខ្លាចនិយាយទៅធ្វើឲ្យស្រីស្រីស្អប់តែថ្ងៃនេះមើលទៅធំបានទេលោកអើយសុំនិយាយតិចណាបើនិយាយទៅប៉ះពាល់អារម្មណ៍អីសុំកុំខឹងកុំចេះប្រាប់ហើយទី1ចង់និយាយពីស្រីស្រីដែលគ្រប់គ្រងកលាករបាល់ទាត់មិនមែនថាមិនឲ្យគ្រប់គ្រងទេប៉ុន្តែគ្រប់គ្រងឲ្យដឹងគ្រប់គ្រងកុំលើសពីនឹងស្រីស្រីខ្លះផុសអីណាអីបងមានសង្សារហើយអូនឈឺចិត្តណាស់អាខ្លះទៀតផុសអីណាជាតិនេះមិនមែនគូផ្សំជួបជាតិក្រោយខាត់ខ្លះទៀតហាត់អីបងធ្វើបែបនេះដាក់អូនឲ្យធ្វើចឹងធ្វើអីហាណាយោធំតាចូលចិត្តធំតាគ្រប់គ្រងទៅថៃចាំបាច់ធ្វើដូចចង់ងប់ចង់ហួតចឹងធ្វើអីមែនតើខ្ញុំបើកមើលខ្ញុំឃើញខ្ញុំហួតចិត្តហ្មងឯងស្រីស្រីដល់ត្រាក់នឹងបងអស់ញ៉ៃហ្មងខ្ញុំចេះមែនខ្ញុំអស់សំណោចមែនតើហើយញ៉ៃនេះក៏មែនដោយសារតែច្នៃឬក៏អីដែរគ្រាន់តែថាសំណុំពោណាលាក់លាក់ខ្លះទៅដល់ពេលយើងចឹងពេកដូចថាបើកមកខ្ញុំអឺអៀនជំនួសហើយអារឿងហ្នឹងមកជុំមែនណានៅអារឿងមួយទៀតឃើញកូនអីឈ្មោះស្អីគេម៉ាក់យាយសិចស៊ីឯនោះមើលទៅសិចស៊ីរបស់គេមែនម្នាក់សាក់តែកុំមើលអាយុប្រហែលជា3 4 10ទេថតរុកចេញមកសិនតិចខ្ជូទេអនប់ឆ្ងាញ់ដល់គេថតចឹងឲ្យគេដាក់តិចខ្ជូទេអនប់ចាំមើលមើលបានប៉ុន្មានឡាច់ហើយទៅចឹងទៅអីអូនខ្លួនជាស្រីផងហើយចង់បានឡាច់ទៅណាដាំទឹកផឹកមែនប្លែកប្លែកអើយអូនឯងនៅក្មេងអូនអើយកំតន់អីណាចាំរៀងធំតិចទៅដល់យើងស៊ីអីវាមើលទៅក្រត់ចុះផ្នែកទៅអូនឯងនៅក្មេងទៅពាក់ស៊ីស៊ីយើងទៅមើលទៅវាដូចថាมันគួរឲ្យស្រឡាញ់គួរឲ្យខ្វើហើយមួយវិញទៀតចំពោះមនុស្សស្រីដែលអត់ដឹងរឿងច្បាស់ចូលចិត្តយកមកនិយាយទៅដូចខ្លួនឯងច្បាស់ចឹងតែរឿងហ្នឹងគឺជារឿងមួយដែលខ្ញុំជួបប្រទះមែនតើហ្មងហ្នឹងរឿងប៉ិតណាតែពីមុនក៏ប៉ិតដែរតែក្រោយនេះវាប៉ិតខ្លាំងជួបប្រទះផ្ទាល់ហ្មងថ្ងៃមួយនោះខ្ញុំបើក Facebook បើកសាប់ឃើញម្នាក់ស្រីនោះគាត់ផុសគាត់និយាយអំពីផលិតផលតាបីតាដែលថាផលិតផលហ្នឹងចេះចោះប្រើទៅធ្វើឲ្យខូចមុខរបកស្បែកមុខអីប៉ះពាល់ដល់ផ្ទៃមុខទេអីណាហើយខ្ញុំអ្នកប្រើផលិតផលហ្នឹងដែរចាំមើលខ្ញុំបង្ហាញអ្នកទាំងអស់គ្នានេះផលិតផលហ្នឹងតាបីតាវាមានច្រើនមុខមែនតែនគាត់ខ្ញុំឃើញភ្លាមចំក្ដុំឆៃឯងពងប្រើផលិតផលហ្នឹងដែរចឹងមិនខ្ទេចមុខអស់ហ่ะនិយាយមែនគាត់តែឃើញគាត់ផុសភ្លាមខ្ញុំភ័យឡើងផងគាត់ធ្លូគាត់ទៅសេមកក៏ធ្វើដូចគាត់ច្បាស់ចឹងណាខ្ញុំនៅឡើងភ័យហ្មងគាត់តែភ្លាមខ្ញុំស្គាល់បងម្ចាស់ហាងគ្រួសារក៏ក្ដៅដែរគាត់នាំចូលផលិតផលតាបីតាហ្នឹងដែរចាំកាជីទៅសួរដល់ហាងបានដឹងសាច់រឿងតាមពិតអពមមាននឹងគឺគេចង់យើងពីផលិតផលคล้ายคล้ายប្រើទៅពីខូចមុខខូចអីចោះហើយគាត់យកមកផុសថាផលិតផលគេហ្នឹងប្រើទៅចេះចេះចោះឯងនេះខំតែភ័យរបស់យកនេះអញ្ចឹងមិនថាលើក្រោយបើដឹងពមមានអីច្បាស់ចាំយើងផុសណាកុំចេះតាមផុសផលអញ្ចឹងណែវាប៉ះប៉ោះដល់គេអ្នកប្រើនេះឯនេះគេភ័យយល់ទេហើយនិយាយពីពមមាននឹងចាញ់តាំង2013ក៏យកមកផុសដែរហើយគេនិយាយពីផលិតផលคล้ายคล้ายសោះហ្នឹងណាយ៉ាប់ហ្មងអញ្ចឹងមិនថារបស់ស៊ីននិងរបស់ដែលคล้ายคล้ายគឺប្រើទៅវាគុណភាពខុសគ្នាហើយបងប្អូនទាំងអស់គ្នាក៏ត្រូវតែប្រយ័ត្នដែរណាប្រយ័ត្នទិញចំលើតាបីតាคล้ายคล้ายពីព្រោះថាផលិតផលហ្នឹងគឺជាផលិតផលមួយដើម្បីនិយាយថាព្យាបាលផ្ទៃមុខរបស់យើងដែលគាត់កើតមុនឬក៏មុខជាប់ប្រើទៅធានាថាស្អាតហ្មងខ្ញុំក៏ប្រើហ្នឹងដែរអញ្ចឹងមកចាប់អារម្មណ៍កុំភ្លេចតាក់ទងទៅកាន់គ្រួសារក៏ក្ដៅហើយយើងអាចចំណាំបានជាមួយនឹងផលិតផលពិតគឺគេដាក់ថាតាបីតា skin care នេះវាមានអក្សរ skin care នៅខាងក្រោមនេះប៉ុន្តែផលិតផលតាបីតាคล้ายๆគឺអត់មានដាក់ skin care ទេគឺដាក់តែតាបីតាទេហើយក៏អត់មានដាក់ការបរិច្ឆេទដែរប៉ុន្តែរបស់ពិតគឺមានដាក់ការបរិច្ឆេទត្រឹមត្រូវហើយបើចង់ស្អាតកុំភ្លេចតាបីតានឹងលាបទៅល្អមែននិយាយមែនណាខ្ញុំក៏ប្រើដែរបើចង់ទិញតាក់ទងទៅកាន់លេខទូរស័ព្ទ016545184និង0777255234អញ្ចឹងចង់ក្រោយចង់សំណូមពរម្ដងទៀតណាស្រីស្រីផផក៏ចឹងដែរខ្ទើយលេះស្បៀតអីទាំងអស់គ្នាណាលើកក្រោយរឿងណាដែលដឹងចាំយើងនិយាយចាំយើងអីមកវាអត់ដឹងអីចឹងចេះផុសចេះអីចឹងណាអូយអត់ល្អទេអូខេស្លាញ់ភ្នែកទាំងអស់គ្នា